បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកចែករំលែកពីហានិភ័យ9នៃការបើកហាងប្រចាំដើម្បីបងប្អូនយើងមានចំណេះដឹងបន្ថែមហើយនឹងការយល់ដឹងបន្ថែមពីបងប្អូនយើងខ្លះដែលកំពុងតែដំណើរការហាងប្រចាំហើយប៉ុន្តែមិនយល់ពីប្រព័ន្ធនៃការគ្រប់គ្រងធ្វើឲ្យយើងដំណើរការបានជោគជ័យហើយនឹងអ្នកខ្លះទៀតបាទគាត់ចង់បើកហាងប្រចាំតែគាត់មិនមានការយល់ដឹងគាត់អាចសិក្សាបន្ថែមដើម្បីកាន់តែយល់ច្បាស់បាទអញ្ចឹងហានិភ័យ9នេះមានអ្វីខ្លះបងប្អូនអាចស្ដាប់ទៅទាំងអស់គ្នាបាទទី1គឺប្រព័ន្ធផ្លូវច្បាប់ហើយនឹងការគ្រប់គ្រងបាទអញ្ចឹងការផ្លូវច្បាប់យើងត្រូវតែមានអាជ្ញាប័ណ្ណឲ្យបានត្រឹមត្រូវត្រូវរត់ច្បាប់ទៅក្រសួងពាក់ព័ន្ធឲ្យបានត្រឹមត្រូវគ្រប់ក្រសួងពាក់ព័ន្ធទាំងអស់បាទអញ្ចឹងវាមានអាជ្ញាប័ណ្ណអីខ្លះបងប្អូនអាចស្វែងយល់បន្ថែមបាទទី2យើងត្រូវមានការគ្រប់គ្រងការគ្រប់គ្រងគឺអ្វីគឺគ្រប់គ្រងទៅលើអត្រាការប្រាក់យើងមានអាជ្ញាប័ណ្ណបានត្រឹមត្រូវហើយតែអ្វីដែលជាបញ្ហាចម្បងនោះគឺអត្រាការប្រាក់អ្នកខ្លះទៅនិយាយចំទៅគឺលោកលុនចង់បានការប្រាក់ទេច្រើនពេកវាលើសពីការកំណត់ណាធ្វើឲ្យមានបញ្ហាបោះដល់ហាងប្រចាំយើងផងដែរអញ្ចឹងយើងត្រូវតែ set យើងត្រូវតែយល់ដឹងថាយើងត្រូវទទួលការប្រាក់ប្រមាណពីអតិថិជនឲ្យសមរម្យដែលច្បាប់បានកំណត់ឲ្យយើងបាទទី2គឺ system គឺជារឿងសំខាន់មួយសម្រាប់ម្ចាស់ហាងប្រចាំយើងត្រូវតែមាន system មួយដែលហៅថាគ្រប់គ្រងចំណូលចំណាយការចងឯកសារបានត្រឹមត្រូវបាទជួនកាលអ្នកខ្លះដឹងថាចងឯកសារក្នុងហាងប្រចាំហ្នឹងគេត្រូវចងមិនទេចេះតែទិញឯកសារពីគេមកយើងចងមកឆ្វាច់សរសេរមកបាញ់សរសេរឬក៏អ្នកខ្លះសរសេរដៃយ៉ាងទៅបាទចាហាងប្រចាំខ្លះហើយអ្នកខ្លះទៅមាន system ដែរតែពេញប៉ុន្តែ system ហ្នឹងប្រើទៅវាត្រូវច្បាប់ឬស្របទៅច្បាប់តែកម្ពុជាយើងមិនអត់ទេបាទអញ្ចឹងការស្វែងយល់ពីការប្រើប្រាស់ system គឺជាសំខាន់ណាស់សម្រាប់ម្ចាស់ហាងប្រចាំយើងត្រូវតែ system មួយដែលល្អដែលប្រឹក្សាជាមួយនឹងមានមេធាវីមានអីច្បាស់លាស់យើងមកប្រើប្រាស់ហាងប្រចាំឲ្យវាស្របច្បាប់នៅក្នុងប្រទេសកម្ពុជារបស់យើងទើបយើងដំណើរការហាងប្រចាំបានល្អបាទទី3អីគេគឺយើងប្រតិបត្តិការលះហាក់ពេករហ័សមានន័យថាប្រតិបត្តិការរហ័សបាទមានន័យថាឧទាហរណ៍ថាគេយកឡានមួយមកប្រចាំយើងអីចឹងទៅបាទយើងអត់ទាន់បានវាតម្លៃអីច្បាស់លាស់ទេទីការគេបានថ្លៃដែរគិតអីច្រើនទទួលយកទៅគិតថាគេមកហើយកុំឲ្យគេទៅវិញហើយអ្នកដែលយកមកប្រចាំយើងអ្នកខ្លះទៅគាត់ប្រញាប់យើងនេះប្រញាប់តាមគេដែរអត់ទាន់បានសិក្សាស្ថិតគោលបញ្ជីសិក្សាពីកាតគ្រីជាគោលបញ្ញត្តិទេបានត្រឹមត្រូវពិនិត្យឡានឲ្យច្បាស់ទេហើយតបាននឹងវាតម្លៃទៀតអាសំខាន់គាត់គឺវាតម្លៃអានតែស្គាល់គ្នាអីហ្នឹងទៅយកទៅដាក់បាច់លុយពឹបអាហ្នឹងហើយជាហានិភ័យបាទសំខាន់បំផុតម្ចាស់ហាងប្រចាំលះពេកយល់គ្នាពេកចេញលុយទៅពឹបធ្វើមានបញ្ហាដល់ខ្លួនឯងបាទអញ្ចឹងយើងត្រូវតែធ្វើអីក៏ដោយសិក្សាឲ្យច្បាស់យើងក្នុងនាមជាម្ចាស់ហាងប្រចាំដឹងតែច្បាស់មុននឹងចេញលុយទៅឲ្យអតិថិជនទោះបីជាស្គាល់គ្នាសាសនាយ៉ាងណាក៏ដោយបាទអញ្ចឹងទី4នេះគឺហានិភ័យទៅលើផ្នែកហិរញ្ញវត្ថុបាទហិរញ្ញវត្ថុបាទអីគេហិរញ្ញវត្ថុហើយនឹងប្រព័ន្ធគ្រប់គ្រងទៅលើហិរញ្ញវត្ថុគឺចំណូលចំណាយនិងការប្រមូលលុយរបស់យើងនឹងហើយបាទបើយើងអត់ចេះគ្រប់គ្រងលុយរបស់យើងទេយើងអត់ចេះដោះស្រាយជាមួយនឹងអតិថិជនទេច្បាស់ណាស់ហាងប្រចាំយើងប្រកាសជាមានបញ្ហាអ្នកខ្លះទៅអាងចេះអញមានអានេះមានអានោះអាងអីប្តឹងគេអញ្ចឹងទៅអត់ចេះវិធីសម្របសម្រួលជាមួយអតិថិជនអត់ចេះវិធីក្នុងការជជែកជាមួយអតិថិជនជួនកាលអតិថិជនបង់លុយឬក៏បង់ការប្រាក់យើងលែនតិចតួចយើងដឹងតែពីនៃគេពីនៃយកតែអត់មានការសម្របសម្រួលជាមួយអតិថិជនជជែកសួរនាំអតិថិជនផុតខែត្រូវតែដាច់អត់ទេក្នុងនាមជាម្ចាស់ហាងប្រចាំត្រូវតែបើកបេះដូងយើងបន្តិចបើកបេះដូងអតិថិជនគឺដូចជាសាច់ញាតិយើងអញ្ចឹងគឺដូចជាមិត្តភក្តិបងប្អូនយើងអញ្ចឹងយើងត្រូវតែយល់គាត់ឲ្យបានច្រើនបំផុតព្យាយាមសម្របសម្រួលគាត់ឲ្យអស់ពីសមត្ថភាពជជែកជាមួយគាត់ឲ្យល្អបំផុតឲ្យស្រួលបំផុតបាទជួនកាលគាត់លែនតិចតួចគាត់មានទុរៈចាំបាច់អីចឹងទៅយើងអាចថាសួរនាំគាត់ពីហេតុផលឲ្យតែគាត់មានហេតុផលច្បាស់លាស់យើងទទួលយកបានយើងលែនអីចឹងទៅយើងអាចពិន័យតិចតួចអីឬក៏មិនថាបើសិនជាគាត់ជាអតិថិជនស្រួលដែរក៏យើងមិនពិន័យដែរហើយមួយទៀតត្រូវតែចេះចរចាជាមួយអតិថិជនដោះស្រាយបញ្ហាដោយការសម្របសម្រួលបានច្រើនបាទជៀសវាងការប្រឹងផ្ដាល់អីជាដើមបាទធ្វើម៉េចគឺដោះស្រាយបញ្ហាឲ្យវិញទាំងអស់គ្នាអតិថិជនយើងក៏វិញយើងក៏វិញអាហ្នឹងហើយយើងដំណើរការហាងប្រចាំបានល្អសំខាន់បំផុតនេះគឺហៅថាយើងចេះដោះស្រាយដើម្បីប្រមូលដើមទុនយើងចូលក្នុងប្រព័ន្ធហើយនឹងការប្រាក់បើយើងអត់ចេះទេបង្កើតតែមានបញ្ហាទីម្ដងជាមួយអតិថិជនច្បាស់ណាស់មុនក្រោយយើងហាងប្រចាំរបស់យើងមិនអាចនឹងដំណើរការទៅបានល្អទេអាចចំណុចទី4សំខាន់បំផុតបងប្អូនគឺត្រូវតែចេះជជែកជាមួយអតិថិជនដើម្បីប្រមូលដើមរបស់យើងមកវិញហើយនឹងការប្រាក់របស់យើងមកវិញបាទអញ្ចឹង4ចំណុចនេះដើម្បីដំណើរការហាងប្រចាំបានល្អបងប្អូនត្រូវតែរៀនស្វែងយល់បន្ថែមនៅចំណុចទាំង4នេះបាទបន្ថែមទៀតដើម្បីបងប្អូនកាន់តែយល់បានច្រើនទៀតដើម្បីបងប្អូនដំណើរការហាងប្រចាំបានល្អអញ្ចឹងខ្ញុំ4ចំណុចនេះខ្ញុំនិយាយត្រួសសង្ខេបខ្លះៗហើយបងប្អូនអាចយកទៅស្វែងយល់បន្ថែមទៀតបាទអរគុណច្រើនជំរាបលា